មនេះខ្ញុំសូមគោរពជម្រាបសួរទៅដល់វាគ្មិនកិត្តិយសទាំង3សូមគោរពជម្រាបសួរទៅដល់បសានុសិស្សទាំងអស់ជាទីស្រឡាញ់ព្រមទាំងភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមនៅព្រឹកនេះនេះខ្ញុំឈ្មោះហៀងអូមួយជាប្រធានផ្នែកគ្រប់គ្រងគម្រោងនៅក្រុមហ៊ុនដែលប្រឹក្សាយោបល់និងធ្វើប្រព័ន្ធគ្រប់គ្រងសម្របសម្រួលទៅដល់អាជីវកម្មតាមរយៈប្រព័ន្ធបច្ចេកវិទ្យាហៅថា CAM Solution ថ្ងៃនេះនាងខ្ញុំមានកិត្តិយសដែលត្រូវបានអញ្ជើញមកចូលរួមធ្វើជាអ្នកសម្របសម្រួលនៅក្នុងកម្មវិធីកិច្ចពិភាក្សាក្រោមប្រធានបទកន្លឹះដើម្បីកសាងភាពជោគជ័យដោយមានការចូលរួមពីវាគ្មិនដែលមានកិត្តិយសល្បីល្បាញមានបទពិសោធន៍ច្រើនព្រមទាំងចំណេះដឹងដែលគាត់បានចែករំលែកទៅក្នុងសង្គមច្រើនហើយនឹងមានភាពជោគជ័យរាប់មិនអស់សូមគោរពស្វាគមន៍ទៅដល់លោកគួយមិញលីប្រធានក្រុមហ៊ុន MJQ Education Group សូមគោរពស្វាគមន៍លោកគ្រូយើងនឹងចាប់ផ្ដើមកម្មវិធីជាមួយទៅនឹងប្រធានបទនៅពេលនេះនាងខ្ញុំមានសំណួរមួយនឹងសួរទៅដល់វាគ្មិនកិត្តិយសបន្តមកបងប្អូនសាសានុសិស្សនិងភ្ញៀវកិត្តិយសទាំងអស់អាចអនុញ្ញាតសួរសំណួរទៅវាគ្មិនរបស់យើងមួយរូបណាក៏បានដោយទាំងអស់គ្នាដឹងស្រាប់ហើយកលឹះនៃការកសាងភាពជោគជ័យរបស់បុគ្គលមួយមួយគឺមានលក្ខណៈផ្សេងផ្សេងគ្នាទៅតាមបទពិសោធន៍និងទៅតាមកលៈទេសៈយ៉ាងណាមិញសំណួររបស់នាងខ្ញុំនឹងចាប់ផ្ដើមនៅពេលនេះថាតើកលឹះនៃការកសាងភាពជោគជ័យមានដូចម្ដេចខ្លះនាំមកជូនដោយអរគុណច្រើនគួយស្រីហើយអរគុណក្មួយក្មួយទាំងអស់គ្នាដែលមានវត្តមានថ្ងៃនេះបាទនេះជាឆ្នាំទី3ហើយដែលខ្ញុំបានចូលរួមហើយសប្បាយចិត្តនៅក្នុងការចូលរួមគេតែងទៅសួរអំពីកលិះជោគជ័យបាទក្នុងការរោស៊ីធ្វើការប៉ុន្តែខ្ញុំចង់ប្រាប់ក្មួយក្មួយថាកលិះជោគជ័យគ្មានអីសំខាន់នឹងការជោគជ័យលើខ្លួនឯងសិនទេបាទបើយើងជោគជ័យលើខ្លួនឯងអ្វីៗក៏ជោគជ័យដែរចាំធ្វើម៉េចដើម្បីឲ្យខ្លួនឯងជោគជ័យគឺមានអីខ្លាំងជាងគ្រឹះនៃអនាគតរបស់យើងទេគឺវិស័យអប់រំវិស័យអប់រំគេហៅថាចំណេះដឹងដ៏ឋិតថេរដែលធ្វើឲ្យយើងយល់ចេះដឹងហ៊ានចេះឆ្ងល់ចេះសួរហើយចេះសាវជ្រាវចំណេះដឹងទាំងអស់នេះគឺមានន័យថាមិនបាច់ចាំតែរៀនតែក្នុងថ្នាក់ទេអាចរៀនក្រៅថ្នាក់ក្នុងថ្នាក់ហើយរៀនតាមដានសាវជ្រាវក្នុងកុំព្យូទ័រក្នុង YouTube អីទាំងអស់ច្រើនណាស់ហើយចំណេះដឹងនេះគឺនឹងនាំយើងទៅជោគជ័យអញ្ចឹងពេលណាយើងមានចំណេះដឹងជោគជ័យអញ្ចឹងខ្ញុំតែងតែនិយាយថាបងប្អូនដើម្បីឲ្យជោគជ័យក្នុងអនាគតមិនត្រឹមតែធ្វើការរកស៊ីទេគឺក្មួយត្រូវសំលៀងនៃការសម័យរបស់យើងសំលៀងការសម័យរបស់យើងទី1គឺថាយើងចង់ដឹងថាយើងចង់ធ្វើអីយើងចង់បានអីបាទសំលៀងឲ្យមុតហើយព្យាយាមគិតហើយគិតទៀតហើយបើយើងមិនដឹងថាខ្ញុំចូលចិត្តអីទេក្មួយស៊ូណែងពេលណាយើងដេកយើងចេះនឹកឃើញពេលយើងដើរដើរចេះនឹកឃើញពេលយើងធ្វើអានេះចេះចង់ទៅអានោះអាហ្នឹងឯងរបស់ដែលយើងចង់ច្បាស់ជាងគេហើយបើយើងចង់ខ្លាំងរបស់ហ្នឹងគឺយើងតែងតែទៅរកចំណេះដឹងវាអញ្ចឹងយើងតែងតែទៅរៀនពីអាហ្នឹងតើសាវជ្រាវពីអាហ្នឹងពេលយើងមានចំណេះដឹងអញ្ចឹងយើងតែងទៅធ្វើការទៅខាងជំនាញហ្នឹងសូម្បីតែធ្វើជំនាញផ្សេងទៀតក៏ក្មួយអត់ចូលចិត្តដែរអញ្ចឹងក្មួយធ្វើការក្មួយមានពិសោធន៍ពេលណាក្មួយមានចំណង់ចំណូលចិត្តរៀនចេះហើយធ្វើការមានពិសោធន៍ចេញមកវិញក្មួយខ្លាចជាអ្នកជំនាញបាទហើយបើក្មួយមាន4ហ្នឹងចំណង់ចំណូលចិត្តចំណេះដឹងពិសោធន៍និងជំនាញមួយគឺពិតជាមហាជោគជ័យលើខ្លួនឯងហើយពេលជោគជ័យលើខ្លួនឯងធ្វើការបាន5ឆ្នាំយ៉ាងតិចក្មួយនឹងក្លាយទៅជាអ្នកជោគជ័យក្នុងអាជីវកម្មឬក៏អ្នកដឹកនាំគេ
ជោគជ័យយ៉ាងម៉េចហើយអ្វីមិនយើងត្រូវធ្វើការសិនដើម្បីលួចចំណេះណាចំណេះអីខ្លះចំណេះធ្វើចំណេះវិភាគចំណេះពិចារណាគុណគូគិតលុយគ្រប់គ្រងធនធានមនុស្សហើយជួលទិញរបស់ជ្រើសរើសបុគ្គលិកទាំងអស់នេះដែលថាកន្លែងណាក៏គេអបរៀនយើងដែរក្នុងសភើក៏អបរៀនយើងដែរគឺមានតែពេលយើងធ្វើការប្រឡូកជាក់ស្ដែងអញ្ចឹងពេលយើងប្រឡូកយើងដឹងថាតើពេលគេប្រឈមមុខនឹងបញ្ហាអរញ្ញវត្ថុយើងធ្វើម៉េចពេលគេរើសបុគ្គលិកគេយើងធ្វើម៉េចពេលគេប្រឈប់បុគ្គលិកគេធ្វើម៉េចពេលគេឡើងប្រាក់ខែគេប្រើស៊ីស្តេមអីពេលគេជួលផ្ទះគេចរចាម៉េចហើយពេលគេគ្រប់គ្រងប្រព័ន្ធហ្នឹងគេមានស្អីខ្លះនៅក្នុងហ្នឹងទាំងអស់ហ្នឹងគឺសិតតែជាពិសោធន៍ដែលយើងរៀនគ្មានកន្លែងណាប្រាប់យើងពិតប្រាកដទេអញ្ចឹងហើយបានចំណាយពេល5ឆ្នាំ3ដល់5ឆ្នាំយ៉ាងតិចពោះចូលដបងយើងនៅខាងក្រោមយើងអត់ដឹងទេជួនកាលធ្វើ10ឆ្នាំក៏អត់ដឹងដែរតើតែយើងឧស្សាហ៍យើងព្យាយាមយើងខំយើងគ្នះគ្នែងយើងហ៊ានធ្វើលើសយើងហ៊ានមកមុងម៉ោងយើងហ៊ានចេញក្រោយគេយឺតទាំងអស់នេះនឹងធ្វើឲ្យប្រធានក្រុមហ៊ុនឬក៏ manager យើងគេមើលឃើញយកចិត្តទុកដាក់គេទាញយើងឡើងមកពេលទាញយើងឡើងមកក្នុងមួយឆ្នាំពីរឆ្នាំលឿនណាស់ភ្លេចភ្លេចខ្លួនអ្នកខ្ជិលរត់បាត់អ្នកបោកខបបាយរត់បាត់ដែលចង់ឡើងប្រាក់ខែច្រើនពេកថៅកែអត់ពេញចិត្តគេដេញបាត់ចុះឡើងចុះឡើងសល់តែយើងគៀកនឹងខ្លួនរបស់ថៅកែពេលហ្នឹងយើងនៅចិត្តយើងមើលឃើញយើងដឹងយើងឮយើងចេះហើយក៏គេយូរយូរទៅគេឲ្យយើងធ្វើដោយសារអត់សូវមានអ្នកចិត្តខ្លួនគេឲ្យយើងធ្វើធ្វើច្រើនណាស់យើងចេះណាស់គេពឹងយើងពឹងច្រើនណាស់យើងចេះណាស់គេប្រើយើងប្រើច្រើនណាស់យើងយល់ណាស់ចុះឡើងចុះឡើងយើងជាកំលឹះកូនសោចាក់មេសោគេនឹងឯងដោយគេអត់យើងមិនបានក៏ប៉ុន្តែក្មួយក្មួយពាកច្រើនគេតាហាគេហៅថាតកកហល់ហើយអត់ឋិតទេឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយហើយមិនព្រមយកអាកាសនេះជាប់លាប់ដើម្បីឲ្យគេមានអាកាសបណ្ដោះយើងថែមបរិញ្ញយើងថែមបយលថែមហើយឲ្យយើងកាន់កមូនរបស់គេនៅពេលគេចង់ឈប់រត្រែតដូច្នេះហើយធ្វើអីក៏ដោយមានន័យថាយកចិត្តទុកដាក់ហើយធ្វើឲ្យជាប់លាប់ហើយនៅថិតទេហើយថ្ងៃក្រោយបារូស៊ីក៏មិនចង់ទៅដែរបើប្រាក់ខែ5,000 6,000 ដោយបុគ្គលិកខ្ញុំអញ្ចឹងតារូស៊ីជួនកាលដាក់អស់200,000អត់បានមកមួយខែ1,000ផងហើយបើដាក់ខុសខ្សែតុនទៀតអញ្ចឹងមានន័យថាត្រូវវិទ្យយោទៅលើចំណេះដឹងលើការពិសោធន៍ការងារទៅលើការធ្វើការឲ្យគេហើយទៅលើការតស៊ូប៉ុន្តែបើបានជោគជ័យហើយបានទៅមុខហើយដោយម្ដាមមុនក៏និយាយអញ្ចឹងដែលថានៅស្រុកខ្មែរយើងមានវប្បធម៌ទូទៅដែលជាជំងឺរ៉ាំរ៉ៃគឺមានន័យថាប្រជាពលរដ្ឋខ្មែរយើងគឺពូកែលាក់ចំណេះហើយត្រេះគំនិតហើយគិតមិនដល់គិតថាចេះខ្លួនឯងប៉ុណ្ណឹងអស់ចាតាមពិតគឺវាសនាដើម្បីនាំឲ្យខ្លួនទៅបរាជ័យពីព្រោះការលាក់ចំណេះត្រេះគំនិតនេះធ្វើឲ្យគេមិនពេញចិត្តទេធ្វើឲ្យគេមិនចង់បរិញ្ញាទេក៏ធ្វើឲ្យគេមិនចង់បដោះយើងថែមទៀតក្នុងការយើងនេះមិនចែកចាយគេចង់បានមនុស្សទលំទលាយរស់រាយរាក់ទាក់ប្រជាប្រិយភាពណាស់ស្វាគមន៍និយមមើលទុកដាក់ហើយថែទាំកូនចៅដូចជាផ្ទះខ្លួនឯងកូនខ្លួនឯងប្អូនខ្លួនឯងយុត្តិធម៌តម្លាភាពស្មារតីខ្ពស់ហើយបែងចែកចេះលើកចេះដាក់ចេះទុកចេះមើលខុសត្រូវសន្សំចាយឲ្យក្រុមហ៊ុនពេលហ្នឹងគឺយើងជោគជ័យជាងស្អីទៅទៀតដោយសារតែការជោគជ័យទៅលើអកប្បកិរិយាមារយាទហើយនឹងឥរិយាបថរបស់យើងដែលគេហៅ soft skill នៅស្រុកគេគេបង្រៀនតាមការឲ្យយើងរៀនថ្នាក់គេហៅថាសង្គមសាស្ត្រធម្មជាតិសាស្ត្រសិល្បៈសាស្ត្រហើយនឹងគេហៅថាវិទ្យាសាស្ត្រធម្មជាតិសាស្ត្រLibro Art, Science, Social Science ណាហើយគេហៅថា Fine Art ទាំងអស់ហ្នឹងគឺជា Courses Major ថ្នាក់ដែលបណ្ដុះឲ្យយើងមានទុន Soft Skill អាហ្នឹងដូចជាចិត្តសាស្ត្រផ្ទុយការគិតការពិចារណាការថ្លឹងថ្លែងការនិយាយការរស់រាយការរាក់ទាក់ប្រជាប្រិយភាពស្វាគមន៍និយមហ្នឹងអាហ្នឹងផ្ដោតទៅលើ4ហ្នឹងឯងcharacter ណា personality
attitude behavior ហើយនឹង relation ទាំងអស់ហ្នឹងគឺធ្វើឲ្យយើងនេះទន់ភ្លន់អាសាចេះជួយមិនរឹកហើយដាក់ខ្លួនហើយ understand caring ណាគេហៅថាលើកស្ទួយអ្នកដទៃចំណុចទាំងអស់នេះគឺចំណុចមិនថានៅប្រទេសណាឬក្រុមហ៊ុនណាទេគឺចំណុចជោគជ័យដែលធ្វើឲ្យយើងក្លាយទៅជាពីបុគ្គលិកសាមញ្ញទៅជា manager ទៅជា director ទៅជា COO C suite ណាមានន័យថានាយកក្រុមហ៊ុនធំធំហើយជឿកន្លឹះនាំយើងឲ្យទៅមានប្រាក់ខែច្រើនធ្វើការមានថ្ងៃរត្រាថ្ងៃឈប់ sick leave holiday asarong healthcare ហើយនឹងលុយរត្រាជាថ្ងៃក្រោយដែលអត់បាច់ចាំឈឺក្បាលមានពេលវេលាឈប់ទៅឲ្យនាំកូនចៅបងប្អូនដើរលេងកូនហើយប្រពន្ធទៅក្រៅដើរលេងហើយលុយចាយគ្រប់ទៀតក៏ប៉ុន្តែចំណុចទាំងអស់នេះតរតែក្មួយបន្តមិញគេអត់និយាយថារៀនមួយជីវិតគេអត់និយាយភាសាហ្នឹងទេស្រុកគេគេហៅថា continue education ណាគេមានពាក្យគេមិន lifelong learning ទេគេហៅ continue education រៀនបន្តរហូតអត់ចេះឈប់ទៅអភិវឌ្ឍទៅសាវជ្រាវទៅតាមដានទៅរំលឹកជំនាញរបស់យើងដែលយើងបានធ្វើបានដឹងដើម្បីកុំឲ្យវា obsolete obsolete នឹងមានន័យថាប្រើការលែងបានធ្វើលែងកើតគេលែងប្រើវាចាល់វាទឿទំនឹងអញ្ចឹងចំណុចទាំងអស់នេះគឺគេហៅថា continuing education ដែលក្មួយត្រូវតែមានតាមការទៅវឹកហាត់ឡើងវិញទៅការជួញវឹកសុំអញ្ចឹងទៅការអានសៀវភៅទៅការចូលរួមសហគមន៍ហើយនឹងស្ម័គ្រចិត្តអីអញ្ចឹងអានឹងធ្វើឲ្យយើង well rounded មានថាវិលជុំ360 degree circular vision ទស្សនវិស័យមើលឃើញវិលជុំទាំងអស់ដែលធ្វើឲ្យយើងជាយើងហើយធ្វើឲ្យយើងអនាគតល្អដែលយើងចង់បានសម័យយើងដែលយើងបងនឹងឲ្យទៅមុខអញ្ចឹងសម្រួចនៃការសម័យហើយធ្វើខ្លួនយ៉ាងម៉េចក៏ដោយឲ្យបាន3របស់2គឺទី1បើពេលដល់មកឲ្យខ្ញុំដឹងណាត្រូវឲ្យមាន3 Q មានន័យថាធ្វើអីក៏ដោយមាន qualification ច្បាស់លាស់ណាមានន័យថាបើរៀនឲ្យចេះយកជំនាញពិតប្រាកដទី2ធ្វើអីក៏ដោយមនុស្សដែលមាន quality ដែលមនុស្សគេគោរពគេស្រឡាញ់ធ្វើអីក៏ដោយយកគុណភាពមកចាត់មឹងម៉ាត់មុះមុតម្ចាស់ការលំអិតចិត្តចង់ដែលមិនចំណាយពេល2ដងខាត់ពេលវេលាគេធ្វើមួយគឺដឹងមួយទី3ណាគឺគុណ quantity ធ្វើអីយកច្រើនធ្វើឲ្យបានដុំកភួនអញ្ចឹង qualification quality ហើយនិង quantity ទី2គឺ 3C ធ្វើជាមនុស្សដែលមាន confidence ភាពក្លាហានមឹងម៉ាត់មាត់ចត់មុះមុតដែលមិនអាចរីរេបរាជ័យគឺមនុស្សមាន confidence ទី2គឺមនុស្សដែលរក្សា confidential មានន័យថាចេះលាក់ហើយរក្សាអកបង្កភាពភាពស្ងៀមស្ងាត់របស់បុគ្គលរបស់ក្រុមហ៊ុននិងរបស់សង្គមទី3គឺមនុស្សដែលជា confident មនុស្សដែលគេអាចហែកទ្រូងឲ្យក្អែកស៊ីប្រាប់យើងអស់ពីពោះពវៀនប៉ុន្តែយើងអត់យកទៅណាទេយើងទុកហើយយើងរក្សាហើយយើងស្ដាប់ដើម្បីឲ្យគេទម្លាយទឹកចិត្តទៅធូរហើយគេសប្បាយអញ្ចឹងគេហៅថា confident confidential ហើយនឹង confident ឬក៏ confidante សំពោះនារីអរគុណច្រើនលោកគ្រូសម្រាប់អនុសាសន៍ដ៏មានតម្លៃហើយសម្រាប់ចម្លើយយ៉ាងក្បោះក្បាយក៏ដូចជាការចែករំលែកអញ្ចឹងជាកិច្ចបន្ទាប់ខ្ញុំសូមផ្ដល់ឱកាសទៅឲ្យភ្ញៀវកិត្តិយសនិងសិស្សានុសិស្សទាំងអស់អញ្ចឹងសូមចាប់ផ្ដើមនៃសំណួរជាដំបូងនាងខ្ញុំសូមជម្រាបសួរដល់លោកគ្រូទាំង3ហើយនិងមិត្តភ័ក្តិដែលនៅក្នុងបន្ទប់នេះទាំងអស់គ្នានាងខ្ញុំឈ្មោះទីសិលាជាកូនសិស្សខាង web programming នៃជំនាន់ទី17នៃសាលា PNC ហើយជាមួយនឹងការបកស្រាយនេះដែរនាងខ្ញុំមានចម្ងល់មួយជាមួយនឹងប្រសាសន៍របស់លោកគ្រូគួយមីនលីតាក់ទងជាមួយដែរលោកគ្រូនិយាយថាយើងទាំងអស់គ្នាត្រូវតែប្រឡូកជាមួយនឹងរាល់ចំណេះដឹងទាំងអស់
រូវដឹងថាតើផ្នែកគណនេយ្យគេគ្រប់គ្រងលុយបែបណាឬក៏ HR ក៏រើសបុគ្គលិកបែបណាអញ្ចឹងដូចញៀនខ្ញុំផ្ទាល់គឺជាសោះខាង programming តើខ្ញុំត្រូវធ្វើដែរបែបណាដើម្បី learn រាល់ចំណេះទាំងអស់ហ្នឹងដើម្បីសិក្សាស្វែងយល់ពីចំណេះទាំងអស់ហ្នឹងខ្ញុំត្រូវតែដូរការងារជាញឹកញាប់ឬក៏ខ្ញុំត្រូវរើផ្លូវអីមួយដើម្បី learn ពីចំណេះហ្នឹងអរគុណលោកគ្រូជំរាបសួរទៅដល់លោកវិក្មិនទាំង3រូបហើយនឹងសិស្សប្អូនសិស្សច្បងទាំងអស់គ្នាខ្ញុំឈ្មោះច្រាំងសាភឿតហើយខ្ញុំជាអតីតសិស្ស DMO នៅនឹងដែរប៉ុន្តែឥឡូវខ្ញុំរៀនផ្នែកសង្គមវិទ្យានៅសាលាភូមិន្ទភ្នំពេញហើយខ្ញុំមានសំណួរមួយដែរខ្ញុំឃើញខាងលោកគ្រូនិយាយតទៅនឹងកលលឹកជោគជ័យភាគច្រើនលោកគ្រូថាធ្វើម៉េចឲ្យស្គាល់ខ្លួនឯងប៉ុន្តែខ្ញុំអារឿងស្គាល់ខ្លួនឯងហ្នឹងមានអារម្មណ៍ថាវាពិបាកហ្មងអញ្ចឹងចង់ដឹងថាវិធីសាស្ត្រធ្វើម៉េចឲ្យយើងស្គាល់ខ្លួនឯងហ្នឹងចាអរគុណច្រើនចាអរគុណសម្រាប់សំណួរអរគុណក្បាយអញ្ចឹងខ្ញុំចាប់ផ្ដើមនៅសំណួរទី1គឺសំណួររបស់ស្រីលក្ខគឺសួរថាតាធ្វើម្ដេចទៅដើម្បី learn new skill ដូចជាចង់គាត់រៀន IT គាត់ចង់ learn accounting តាត្រូវដូរចប់ផ្លាស់ប្ដូរពីមួយទៅមួយឬក៏ដូចម្ដេចអញ្ចឹងសំណួរសូមជូនទៅលោកគ្រូមីងនេះបាទអរគុណច្រើនតាមពិតសំណួរមួយសួរនេះបើយើងគិតនៅស្រុកគេគិតជារឿងអាភ័ព្វណាស់ណាដែលថាកូនខ្មែរយើងអត់បានតន់ reach អត់តន់ដល់កម្រិតហ្នឹងដែលថាស្រុកគេគេបដោះតាំងពីទូចអាយុ5ឆ្នាំ6ឆ្នាំគេចាប់ផ្ដើមបដោះហើយដោយសារយើងអត់បានបដោះទាំងធ្វើឲ្យកូនខ្មែរយើងវល់វែងអញ្ចឹងសិក្សាខុសឬជំនាញខុសគិតខុសអញ្ចឹងខ្ញុំចង់ប្រាប់ថាតែមុននឹងសួរសំណួរហ្នឹងពួក3នាក់ពួកខ្ញុំនិយាយពីដឹកនាំខ្លួនដឹកនាំខ្លួនអញ្ចឹងខ្ញុំតែងតែនិយាយមក clear ឲ្យស្ដាប់ណាធ្វើអីក៏ដោយដឹកនាំខ្លួនឯងឲ្យបានថ្លៃថ្លាបានយើងអាចដឹកនាំគ្រួសារយើងឲ្យបានថ្លៃត្រជាក់ត្រជុំដឹកនាំសង្គមជុំវិញឲ្យមានភាពថ្លៃថ្នូរបានយើងទាំងអស់គ្នាចូលរួមដឹកនាំអភិវឌ្ឍនគរយើងឲ្យជឿនលឿនបាទអានឹងឃ្លាមួយដែលថាខ្ញុំតែនិយាយអញ្ចឹងអ្វីៗចាប់ដើមពីទូចបានទៅធំគ្រប់គ្នាមិនមែនទាំងអស់គ្នាចង់ធ្វើធំទេហើយគ្រប់គ្នាក៏មិនមែនទាំងអស់គ្នាចង់រស់ស៊ីដែរហើយគ្រប់គ្នាក៏មិនមែនចង់ចេះគ្រប់មុខដែរវាឈឺក្បាលអញ្ចឹងសំខាន់យើងត្រូវសួរខ្លួនយើងចង់ចេះអីហើយយើងធ្វើខាងនឹងឲ្យច្បាស់តែយើងធ្វើយូរទៅក្នុងសង្គមណាបើយើងរស់នៅក្នុងសង្គមណាក្រយើងដឹងអំពីទុក្ខវេទនាពិបាកខ្វះខាតទឹកអត់មានម្ហូបអត់មានបើយើងរស់នៅក្នុងសង្គមណាមានយើងឃើញគេស៊ីឆ្ងាញ់ហ៊ូហាជិះឡានអញ្ចឹងយើងនៅក្នុងសង្គមណាយើងនឹងប៉ះក្នុងសង្គមហ្នឹងដូចគ្នាដែរបើក្មួយធ្វើការនៅក្នុងក្រុមហ៊ុនក្មួយដឹងអំពីវិធានតំណងគ្រប់គ្រងតិចតួចអីក៏ដោយទាំងប្រាក់ខែទាំងគុណគូទាំងមិត្តភ័ក្តិបានមិនគេចំណូលចំណាយមិនគឺយើងដឹងឯងប៉ុន្តែយើងចង់ដឹងទាំងអស់ហ្នឹងឬក៏យើងចង់ដឹងតែចំណាយហ្នឹងដែលយើងធ្វើណាបើយើងចង់ដឹងចំណាយដែលយើងធ្វើយើងគ្រាន់តែបដោតការងារឲ្យបានល្អម៉ត់ចត់ហើយដើម្បី advance ណាទៅមកកលៈទៀតពេលណាយើងដល់កលៈខ្ពស់យើងគេនឹងបង្ហាញយើងច្រើនមកកលៈទៀតពេលណាយើងឡើងដល់ខ្ពស់ទៀតគេនឹងបង្ហាញយើងទៀតបង្ហាញមិនមែនគេមកបង្ហាញយើងទេយើងនឹង expose ទៅខ្លួនឯងអញ្ចឹងជួយតាតើយើងត្រូវដូរជំនាញសិក្សាអញ្ចឹងអត់ទេអត់ទេណាពីព្រោះយើងមិនមែនមហាមនុស្សត្រូវចេះទាំងអស់ទេសូមបីតែខ្ញុំជាថៅកែក៏ខ្ញុំមិនមែនអង្គុយដឹង account ទាំងអស់ហើយអញ្ចឹងបានគេមានអ្នករៀនដើម្បីយើងយកគេមកជួយខាងនឹងហើយខ្ញុំក៏មិនដឹងធនធានទាំងអស់ដែរមនុស្សចាំមកខ្ញុំយក HR មកធ្វើហើយខ្ញុំក៏មិនដឹងអំពី procurement ទិញដូរអាវ៉ាន់ដែរចឹងបានខ្ញុំយកខាង procurement manager ដូច្នេះហើយគ្រាន់តែយើងធ្វើដល់ខ្ពស់ទៅយើងដឹងគេមិនសូវបោកយើងយកគេមកប្រើគេមិនសូវល្បិចហើយយើងចេះខ្លះទៅក៏យើងគេមិនថាឡើងងំគេមិនសូវលួចគេមិនសូវធ្វើបាបអាហ្នឹងគឺតែប៉ុណ្្នឹងទេអញ្ចឹងណាអញ្ចឹងគឺថាក្មួយផ្ដោតទៅលើតែចំណេះដឹងចំណងចំណូលចិត្តប៉ុន្តែខ្ញុំសូមឆ្លៃកាត់បន្តិចក្នុងនាមជាប៉ែតណាទៅសនួរក្មួយដូចគ្នាក្នុងនាមខ្ញុំជាអប់រំ counselor ឲ្យប៉ែតគេសួរឲ្យសំទោសសំកាត់សំណួរលោកគ្រូមានចំណាយច្រើនយ៉ាងទៀតណាគេតែងតែសួរក្មេងណាដាក់លើកផ្លូវគេសួរកូនចង់ធ្វើអីថ្ងៃក្រោយអូគេអង្គុយលើតុដាក់កូនមកកូនធំឡើងចង់ធ្វើអីចូលថ្នាក់វត្តគេឲ្យក្មេងនឹងរៀនពិសោធន៍ធ្វើនេះតាំងពីទូថ្នាក់ទី2ទី3ទៅ
ពេល expose យើងអត់ទេយើងចូលមករៀនរៀនរៀនពីព្រឹកដល់យប់ថ្ងៃសៅរ៍អាទិត្យក៏រៀនទៀតយប់ជ្រៅក៏រៀនទៀតអញ្ចឹងយើងបានតែរៀនអត់បានដឹងយើងបានតែរៀនអត់បានគេបញ្ចូលអត់បានឆ្លងកាត់អត់បានទៅពិសោធន៍អត់បានដើរលេងអត់បានទៅមើលអត់ចូលរោងចក្រអត់ចូលមើលជាងអត់ចូលក្រុមហ៊ុនដូច្នេះហើយសង្គមខ្មែរយើងគេថាអភ័ព្វហ្នឹងគឺថាយើងរៀនដល់ល្ងឹតល្ងល់គ្មានការណែនាំការណែនាំហ្នឹងស្រុកគេគេហៅថា career counselor academic counselor ដើម្បីបញ្ចូលយើងអំពីការរៀនជំនាញអាចទៅធ្វើមុខហើយបន្ទាប់មកបានចូល college គេបញ្ចូលយើងអំពី career counseling អំពីអាជីពអញ្ចឹងទាំងអស់ហ្នឹងគឺយើងអត់បានដឹងអញ្ចឹងក្មេងទៀតច្រើនគាត់តែងតែអង្វែងរៀនខុសហើយដល់ពេលអញ្ចឹងទៅយើងមានសម្ពាធគ្រួសារសង្គមរៀនតាមគ្នាអត់រៀនតាមចំណង់ចំណូលចិត្តដូច្នេះហើយគិតទៅគឺខាតទាំងពេលវេលាខាតទាំងលុយហើយ stress បើរៀនចេញមកធ្វើកស្ដាយខធ្វើខស្ដាយកអញ្ចឹងធ្វើឲ្យយើងវែងអញ្ចឹងចំណុចដែលខ្ញុំចង់ផ្ដល់ឲ្យក្មួយគឺ focus ផ្ដោតស្យ៉ងលើចំណង់ចំណូលចិត្តណាមួយដែលយើងគិតថាដូចខ្ញុំនិយាយពីដំបូងបើខ្ញុំមកធ្វើអានេះចាប់ខ្ញុំចេះតែនឹកឃើញអានោះខ្ញុំអានអានេះចេះតែនឹកឃើញចង់អានអានោះអាហ្នឹងហើយរបស់យើងចូលចិត្តជាងគេធ្វើដោយលោកគ្រូក៏ព្រមនិយាយមិញអត់ដឹងមកដូចបុគ្គលិកខ្ញុំខ្ញុំប្រាប់គាត់ថាបើធ្វើទៅមិនពេញចិត្តកុំធ្វើអត់ចូលចិត្តធ្វើព្រោះវាធ្វើឲ្យយើងឆាប់ងាប់ toxic stressធ្វើការងារណាដែលយើងធ្វើដោយអត់ដឹងម៉ោងសុបាយចិត្តហើយព្រលឹមឡើងគឺមានអារម្មណ៍ថាចង់ទៅហ្មងបើព្រលឹមម៉ោងដល់ម៉ោងទីណាការងារគុំធ្វើធ្វើឲ្យយើង stress ហើយឆាប់ទៅព្រោះហ្នឹងគឺចម្លើយតែមួយទេចឹងណាអញ្ចឹងផ្ចង់ទៅលើអ្វីយើងធ្វើបានល្អហើយយកចិត្តទុកដាក់ដោតវាឲ្យច្បាស់ហើយទៅសាវជ្រាវដោយសារក្នុងនេះមួយធ្វើការពិសោធន៍ទៅលើជំនាញយើងចង់ធ្វើហ្នឹងណាបាទអរគុណច្រើនអរគុណលោកគ្រូសម្រាប់ការឲ្យដំបូងមានទៅបងអូនស្រីលាសង្ឃឹមថាបងអូនយកទៅគិតហើយនឹងអាចអនុវត្តបានអញ្ចឹងសូមអញ្ជើញលោកគ្រូមីលីដើម្បីបន្ថែមបន្តិចទៀតទៅលើសំណួររបស់បងអូនសូមអញ្ជើញលោកគ្រូដល់មកហើយសូមទោសបាទអឺខ្ញុំគ្រាន់តែចង់បន្ថែមនៅអ្វីដែលលោកគ្រូក៏បាននិយាយទេអមលោកគ្រូក៏ប្រៀបថា communication ជា center central នៃអ្វីសំខាន់អាហ្នឹងវាជាការពិតហើយក្មួយក្មួយឆ្លាប់ស្ដាប់5ភាសារបស់ខ្ញុំហ៎បាទភាសាទី5ហ្នឹងខ្ញុំថាធ្វើឲ្យយើងជោគជ័យបរាជ័យហ្នឹងគឺតំណតនងអញ្ចឹងវានៅតែកន្លែងហ្នឹងឯងហើយអញ្ចឹងលោកក្មួយក្មួយសួរថាចុះធ្វើម៉េចឲ្យយល់អញ្ចឹងមិនថាខ្ញុំនិយាយទៀតអីថាគ្រួយកលិមនៅស្រុកខ្មែរយើងវាអត់មានបរិញ្ញាសុខគេបរៀន oral communication ហ្នឹងតាំងពីថ្នាក់ទី8ដូច្នេះហើយគេយល់បាត់ទៅហើយហើយយើងវាអត់ហើយដល់ពេលបន្តមកទៀតចូល college គំនិយាយអំពី college ចូល high school ហ្នឹងគេរៀនថ្នាក់អំពីសង្គមមនុស្សហ្នឹងវាច្រើនជាងរៀនបញ្ញាបត្រ2ដងទៀតដែលថាយើងហងៃស្រុកខ្មែរមានព្រោះគេរៀនពេញមួយថ្ងៃចាំមុខវិជ្ជានឹងវាច្រើនធ្វើយើងយល់មិនមែនតែទេគេចេះទេអញ្ចឹងបានជន់ចិត្តគេមួយណាហ៊ានក្លាហានហើយ very confident ដល់ពេលគេបរៀនមានន័យថាក្នុង high school គេបរៀន psychology 101ណាចិត្តសាស្ត្រណាមួយទៀតគេរៀនអំពី human development អាហ្នឹងតម្រូវការហ្មងការវិវត្តរបស់មនុស្សយើងមួយទៀតគេបរៀនយើងអំពីគេហៅថាសង្គមមនុស្សមនុស្សគេរស់នៅម៉េចអីម៉េចការគិតរបស់ប្រជាជនខុសៗគ្នាយ៉ាងម៉េចមនុស្សខុសគ្នាយ៉ាងម៉េចភេទខុសគ្នាម៉េចគេបរៀនយើងទាំងអស់ហើយដល់ពេលចូល college មុខជំនាញ major ត60 degree 60 credit day បាទ60ទៀតគេឲ្យយើងរៀនអំពីជំនឿជំនាញដែលថាធ្វើឲ្យគេមាន soft skill ហ្នឹងអញ្ចឹងក្មួយកុំឆ្ងល់ថាហើយអ្វីគេខ្លាំងជាងយើងអន់ជាងហើយគេនៅតែខ្លាំងជាងបើយើងអត់ដូរ curriculum ទី1ដូរកម្មវិធីឲ្យទៅមួយថ្ងៃហើយខ្ញុំចេះតែយឺរឿងហ្នឹងដើម្បីឲ្យក្មួយៗយល់សិទ្ធិរបស់យើងឲ្យក្រោយឲ្យមានពេញលក្ខណៈបានយើងតាមគេតាន់អញ្ចឹង curriculum សុខគេរៀនពេញមួយថ្ងៃហ្នឹងគឺគេមានពេលណាស់រៀនច្រើនណាស់អញ្ចឹងដល់ពេលទៅ college គេយកតែ60 70 degree ទេ credit ទេគេបណ្ដឹងគេឲ្យយើងរៀនអំពីសង្គមមនុស្សដែលមានអំពីវប្បធម៌ការរស់នៅគេឲ្យយើងនិយាយអំពីគេហៅ
បញ្ញាញាណឬក៏និយាយមិនខកគេម៉ាញណាបាទ cognitive psychology ហើយគេឲ្យយើងនិយាយអំពីអត្តសញ្ញាណរបស់យើងស្គាល់ខ្លួនយើងណាទាំងអស់ហ្នឹងគឺសិតតែរៀនចុះបើយើងអត់មានរៀនធ្វើមិនទាន់គេយើងនៅតែវិលវល់អញ្ចឹងតនេក្មួយចូលមើលក្នុងសកលវិទ្យាល័យនៅស្រុកគេណាហើយមើលបញ្ញាបត្រគេមួយមួយក្មួយដឹងថាអូគេរៀនអញ្ចឹងអញ្ចឹងអញ្ចឹងមានពេលបើគេមិនរៀនយើងទាញជំនាញមកអាននៅច្រើនណាកំពីលើលោកផែនដីគ្មានណាកំពីខ្លាំងជាង Google ទេបាទសូមបីស្មាតទោសព្រះក៏គេចែកគ្នាមើលដែរមើលមិនអស់ទេមានព្រះយេស៊ូមានព្រះពុទ្ធមានព្រះអាឡាមានព្រះស្អីចឹងទៅប៉ុន្តែ Google មើលបានទាំងអស់មានថាកំពីលើលោកអញ្ចឹងបាទឋានៈនឹងទាំងអស់ដែលគេត្រូវមានគ្មានអត់មានណាពួកអានទៅអានឹងចេះឯងណាបាទអញ្ចឹងគឺចំណុចទាំងអស់នេះដែលខ្ញុំចង់ប្រាប់ណាហើយមួយទៀតចង់តំណាក់តំណងល្អមល្អមិនគឺសិល្បៈមួយបើយើងចង់តំណាក់តំណងល្អទី1កុំកេងប្រវាញ់លើគេកុំ take advantage បើយើងតំណាក់តំណងគឺដើម្បីផលប្រយោជន៍រួមអានឹងតំណាក់តំណងល្អណាស់ទី2កុំឲ្យគេធ្វើស្អន់កុំឲ្យជន់គេជន់ក្បាលត្រូវមានការគោរពខ្លួនឯងក្មួយរក្សាពីនឹងបានតំណាក់តំណងមកជីវិតនេះគឺថ្លៃថ្នូរឲ្យជាប់រាប់គឺមានថាតំណាក់តំណងដើម្បីផល mutual benefit កុំឲ្យដើម្បីផលកេងប្រវាញ់ហើយមួយទៀតកុំឲ្យតំណាក់តំណងដើម្បីអែបអបស្ញោស្ញោទៅលៀបពងមួយគេអាហ្នឹងគេមើលងាយគេជន់យើងអញ្ចឹងអត់បានទេណាហើយកូនខ្មែរយើងដោយសារមានកង្វះខាតហើយទុនខ្សោយហើយក្រចូលចិត្តតែប្រើអាចំណុចទី2ហ្នឹងឯងហើយនឹងអាទី1ហ្នឹងអញ្ចឹងកុំហើយបើកុំគេគោរពយើងគេស្រឡាញ់យើងគេឲ្យតម្លៃយើងហើយការតំណាក់តំណងគឺមាននិរន្តរភាពអរគុណសូមអរគុណលោកគ្រូសម្រាប់ការបន្ថែមដល់ក្បោះក្បាយជាមួយទៅនឹងការតំណាក់តំណងអញ្ចឹងសង្ឃឹមថាអនុសាសន៍ឬក៏ដំបូងមានលោកគ្រូនៅពេលនេះបានជ្រាបជ្រួទៅដល់អ្នកទាំងអស់គ្នាហើយក៏អាចយកទៅអនុវត្តផ្ទាល់អញ្ចឹងមុននឹងកិច្ចបញ្ចប់នៅកម្មវិធីខ្ញុំសូមឲ្យវាគ្មិនទាំង3មានពេល1នាទីក្នុងមួយរោគដើម្បីផ្ដល់ជាសារអប់រំឬក៏ដំបូងមានចុងក្រោយសម្រាប់រយៈពេល1នាទីសូមអរគុណលោកគ្រូចាប់ដើមបាទអរគុណច្រើនសូមផ្ដាំក្មួយក្មួយថាក្មួយនៅក្មេងណាកុំតក់កហល់ភាគច្រើនជោគជ័យស្រុកគេគឺមជ្ឈមភាព56ឆ្នាំបានគេធ្វើមានហើយបើគេនិយាយពី young entrepreneur manager ហ្នឹងគេមិនយល់អាយុប៉ិនដល់ស្រុកខ្មែរទេមជ្ឈមភាពគឺ38 45អីនោះបើធ្វើនាយកសាលានាំបានធ្វើដល់60អីនោះគេមិនចេះតែទៅប្រមមានអញ្ចឹងទេអញ្ចឹងក្មួយនៅពេលវេលាយូរណាស់អ្វីក្មួយត្រូវធ្វើគឺធ្វើអីក៏ដោយឲ្យក្បោះក្បាយច្បូតពីក្បាលដល់កតុយទី1ធ្វើឲ្យលះទី2កុំឆ្អិនក្បាលស៊ីក្បាលឆ្អិនកតុយស៊ីកតុយកុំហក់លោតទី3សំលៀងការសម័យរបស់យើងឲ្យក្បោះក្បាលឲ្យលះហើយសម្រេចធ្វើអីឆ្ងងទៅលើអាហ្នឹងហើយបើក្មួយថាអាហ្នឹងវាអត់មានព្រោះអាហ្នឹងចំណេញអាគាត់ណាធ្វើមុនគេទៅក្មួយទៅជាម្ចាស់របស់ជំនាញហ្នឹងអញ្ចឹងណាបាទហើយទាំងអស់នេះគឺថាយើងអាចទៅរួចអញ្ចឹងក្មួយទាំងអស់គ្នាត្រូវតែខំណាខំទី1ដោយលោកគ្រូសម្បត្តិក៏និយាយមិញយើងហងៃក្មួយរៀនពីវិជ្ជាជីវៈអញ្ចឹងបានក្នុងជីវិតគេឲ្យមានចំណេះដឹងនិងចំណេះធ្វើវិជ្ជាជីវៈក្មួយដឹងចំណេះធ្វើហើយបើធ្វើអាតែឈើមិនសួរតែហ្នឹងឈើគេធ្វើអីអត់ចេះវិភាគក្មួយអង្គុយធ្វើវិជ្ជាជីវៈរហូតអញ្ចឹងបើក្មួយមិនពេទៅរៀនបន្ថែមចំណេះដឹងឬក៏ទៅអានបន្ថែមដើម្បីទលំទលាយអានឹងធ្វើឲ្យយើងសុភវិនិច្ឆ័យខ្ពស់បញ្ញាញាណខ្ពស់ការវិភាគខ្ពស់ការថ្លឹងថ្លែងមិនខុសអានឹងគេហៅមកពីចំណេះដឹងបូកនឹងចំណេះធ្វើហើយអ្នកខ្លះអត់មានចំណេះធ្វើគាត់មានចំណេះដឹងតែគាត់ទៅធ្វើការ4 5ឆ្នាំគាត់មានចំណេះធ្វើបាទអរគុណសូមអរគុណដល់វាគ្មិនកិត្តិយសទាំង3រូបសម្រាប់ផ្សារផ្ដាំផ្ញើដល់ល្អប្រសើរនិងមានអត្តន័យជ្រាលជ្រៅសម្រាប់អ្នកទាំងអស់គ្នាជាចុងក្រោយនេះខ្ញុំសូមគោរពជូនពរទៅដល់វាគ្មិនទាំង3រូបដែលបានចំណាយពេលវេលាដ៏មានតម្លៃ
មកចូលរួមក្នុងកិច្ចពិភាក្សាក្រោមប្រធានបទកលឹះដើម្បីកសាងភាពជោគជ័យនិងសូមអរគុណទៅដល់សិស្សានុសិស្សបងប្អូនភ្ញៀវកិត្តិយសទាំងអស់ដែលបានចូលរួមមកពិភាក្សានិងធ្វើការសួរសំណួរដល់ដើម្បីធ្វើឲ្យកម្មវិធីនេះមានដំណើរការល្អប្រសើរសូមអរគុណហើយសូមជូនពរឲ្យអ្នកទាំងអស់គ្នាប្រកបតែពុទ្ធពរទាំង4ប្រការទាំងអស់គ្នាសូមឲ្យមានសុខភាពល្អនិងសុខចម្រើនជាចុងក្រោយនេះខ្ញុំសូមអញ្ជើញលោកចុងJohn Mongers ដើម្បីឡើងមកលោកឆាកធ្វើការជូននៃលិខិតសរសើរមកដល់ភ្ញៀវកិត្តិយសយើងទាំង3រូប John I would like to invite you to come to the stage to hand over the appreciation letter to our honor guest.